យើងចូលទៅដល់ព័ត៌មាននៅក្នុងខេត្តវិញម្ដងគឺថាឯកឧត្តមម៉ែនវិបុលបានលើកឡើងថាអ្នកទោសដែលជាប់ដោយសារបញ្ហាគ្រឿងញៀនគឺថាពេញអស់ហើយនឹងរកកន្លែងថ្មីដើម្បីបន្សាបគ្រឿងញៀនឯកឧត្តមម៉ែនវិបុលអភិបាលខេត្តស្វាយរៀងបានមានប្រសាសន៍ថាអ្នកទោសដែលជួញដូរនិងប្រើប្រាស់គ្រឿងញៀនដែលជាប់ឃុំនៅក្នុងពន្ធនាគារនៅក្នុងខេត្តស្វាយរៀងបច្ចុប្បន្ននេះគឺពេញណែនអស់ហើយហើយអាជ្ញាធរនឹងរកកន្លែងថ្មីដើម្បីបន្សាបគ្រឿងញៀនដើម្បីឲ្យអ្នកទាំងអស់នោះមុននឹងសមរម្យអរណកម្មចូលទៅក្នុងសង្គមវិញឯកឧត្តមម៉ែនវិបុលក៏បានថ្លែងបែបនេះនៅក្នុងឱកាសដែលអញ្ជើញជាតិបតីនៅក្នុងកិច្ចប្រជុំបូកសរុបការងារប្រតិបត្តិការត្រួតពិនិត្យគ្រឿងញៀនប្រចាំឆ្នាំ2016និងទិសដៅការងារឆ្នាំ2017របស់គណៈកម្មាធិការត្រួតពិនិត្យគ្រឿងញៀនខេត្តនៅព្រឹកថ្ងៃទី21ខែមីនាឆ្នាំ2017ដែលមានសមាជិកដែលពាក់ព័ន្ធរួមមានស្រុកអតិការក្រុងរុកស្រុកទាំង8មេឃុំចៅសង្កាត់នាយប៉ុស្តិ៍រដ្ឋបាលឃុំសង្កាត់ទាំង80កងកម្លាំងប្រដាប់អាវុធអ្នកពាក់ព័ន្ធសរុបប្រមាណជា280នាក់ឯកឧត្តមអភិបាលខេត្តបានថ្លែងនៃការកោតសរសើរនិងអំណរគុណទៅដល់កងកម្លាំងមន្ទីរអង្គភាពអាជ្ញាធរដែនដីគ្រប់លំដាប់ថ្នាក់និងសមាជិកជំនាញពាក់ព័ន្ធទាំងអស់ដែលបានខិតខំចូលរួមគាំទ្រនិងអនុវត្តយ៉ាងសកម្មនិងរស់រវើកធ្វើឲ្យសម្រេចបាននូវសកម្មភាពនិងលទ្ធផលលេចធ្លោគួរឲ្យកត់សម្គាល់ជាច្រើននៅក្នុងការប្រយុទ្ធប្រឆាំងគ្រឿងញៀននាពេលកន្លងមកជាមួយគ្នានេះឯកឧត្តមអភិបាលខេត្តក៏បានផ្ដាំផ្ញើនៅចំណុចសំខាន់សំខាន់មួយចំនួនទៅដល់កងកម្លាំងនិងអង្គភាពពាក់ព័ន្ធទាំងអស់ឲ្យបន្តយកចិត្តទុកដាក់ចូលរួមអនុវត្តឲ្យបានម៉ឺងម៉ាត់នៅយុទ្ធនាការប្រយុទ្ធប្រឆាំងគ្រឿងញៀនខុសច្បាប់កាន់តែទទួលបានជោគជ័យនិងប្រសិទ្ធភាពបន្ថែមទៀតជាពិសេសត្រូវអនុវត្តគោលនយោបាយភូមិឃុំមានសវត្ថិភាពឲ្យបានស៊ីជម្រៅបន្ថែមទៀតនិងត្រូវការពារសវត្ថិភាពជូនប្រជាពលរដ្ឋនៅក្នុងឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិខ្មែរដែលជិតចូលមកដល់នាពេលខាងមុខនេះឲ្យបានល្អប្រសើរថែមទៀតបាទចា៎